ែលយើងជួបគ្នាជាវេលាដែលរៀបរាប់មានគេហើយយឺតពេលមួយជុំហ៊ានហើយមិនឡាយក្បែរបងក្នុងនៃសង្សារពីបាសំឡឹងមើលបងពេលនួនអងនៅសាសនជាមួយសង្សារខ្លួនឯងជាអ្នកដូចតៃតេណាគ្មានសិទ្ធិទៀមទាវៃលើពីនេះទៀតឡើយមានអារម្មណ៍ថាខ្លួនឯងឯកានឹងមានអារម្មណ៍ថាគ្មានអ្នកយល់ចិត្តមិនមានស្នេហ៍មិននៅចិត្តស្នេហ៍គេពិតមិនមែនយើងទេមិនអាចបង្ខំឲ្យគេស្រឡាញ់គេក៏មិនអាចបង្ខំខ្លួនឯងឲ្យដើរចេញតាមរត់តាមទៅមិនដឹងមិនអាចជិះចេញខ្ញុំណាមនុស្សម្នាក់នេះក៏ឯកាដោយបងទឹកភ្នែកសហោរាល់ពេលអ្នកបងតែតែលរំខានបងជាមួយគេដែរមានអារម្មណ៍ថាខ្លួនឯងឯកាណាមានអារម្មណ៍ថាគ្មានអ្នកយល់ចិត្តមិនមានស្នេហ៍មិនចិត្តស្នេហ៍គេពិតមិនមែនទៀតបទចម្រៀងមួយបទបាញ់មិញមានចំណងជើងថាបេះដូងឯកាជាបទថ្មីរបស់នាងខ្ញុំចាអរគុណច្រើនចាប់ដៃមួយអរគុណ